ជូនរឿងសពជាបាត់រំលឹកស្ត្រីបរោះដែលខ្ញុំណៃខាងរឿងងាយអសពជាតិយកមករំលឹកញាតទាំងប្រុសទាំងស្រីយូចម្យ៉ាងមួយទៀតស្នាប់យងដីស្រីឲ្យយងប្រុសស្នានញាតមិត្តដប់ខ្ញុំចុះយើងណៃមានកូនឲ្យប្រុសស្រីស្នាំតលឺបូរាណចាស់និយាយញឹកណាស់កូនមានប្តីកូនណៃកូនស្រីម៉ែឲ្យមានប្តីស្នាប់យងដីស្រីយងប្រុសអើយម៉ែអូបណ្ដៅតែពាកប៉ុណ្ណោះប៉ុណ្ណឹងជាយងនឹងរបៀបបត់អីណែណាមានចិត្តមានកំណត់បកាយអីគិតឃើញໃຫយវែងខ្លីម៉ែបដៅទស្សនាតយងដីណានាបញ្ញាខ្លីខំពឺតភ័យឆ្មាំជាដូចយងអល់យប់ចំណែកបែកខាងរឿងអសត់ជាតិជំរាបលោកញាតិចែទៅចោះកាត់តែមកជាទួប្រុសក៏ប៉ុណ្ណខុសគេអ្នកដតីតាំងពីកាត់មកដល់រកស៊ីធ្វើការអ្វីអើយអញក៏ដេកនោមក៏ដេកមិនដែលបើកភ្នែកមិនដែលចុះដីពីបាយមិនដាយបិចុកអង្គុយវាຕົកសមុកទាំងថ្ងៃចំណាយបាយខាងនាងឲ្យពៅស្រីនាងនោះក៏នៅសពថ្ងៃអត់មានប្តីនាងនៅក៏មុំម៉ែអូអសពជាតិនឹកទៅខឹងនឹងកូនពេកអើយវាមិនចេះកាយបើកភ្នែកវាអាចចៃដេកទាំងយប់ទាំងថ្ងៃជានំមីគ្នាពីអ្នកនឹងតាបើកូនយើងម្លឹងម្លឹងមិនដឹងទីពឹងដោយសារអីបើកើតកូនមកទៅស៊ីពួនលួសកំឡុងវាឥឡូវនាំឲ្យវាតានាវល់ដុសគូតឲ្យវាទាំងយប់ទាំងថ្ងៃបើអញ្ចឹងកត់អើយកត់កត់រោប្រពន្ធឲ្យវាទៅកុំទុកឲ្យនៅនាំចង្អៀតដៃអើយអើយតាឆ្លៃថាតនិយាយលោកណាគេមិនឮគេមិនដឹងបើគន់ឯរបៀបយ៉ាងឯចឹងវោគេដៀលពូចកដាលដីយាយឆ្លៃថាចូលតាមរបៀបមិនមែនកាត់អញ្ចឹងហើយតានេះអីលោកណាអ້ອຍអ້ອຍអញក៏មិនខ្ជិចូលមិនត្រីតាមៀត្រាយាយនឹងតាងគួយរើសគុណសា7ថ្ងៃមិនរើសយករូបយករាងល្អអាក្រក់រើសតែនាងណាដែលជើងកាចបកកែកញ្ជ្រោកកាយបោកបាយវាលៃពុជេម៉ាយប្តីត្រូវធាក់ឯងធាក់ជើងឲ្យចេញភ្លឹងលែងខ្មិចដេកអាចទាំងថ្ងៃអីយាយយាយនឹងតាក៏រើសគុណសាគាត់ប្រហែលថ្ងៃសម្លឹងរើសកូនស្រីលីទៅឃើញកូនកំមួយយាយនឹងតានឹងមានកូនសពស្រីដល់7នាក់
សន្តានហើយស្ដាប់ប៉ោយជាបង6អ្នកសុទ្ធតែគេមានប្តីនៅតែពើវើយមួយតែនេះមិនតាន់ព្រមយកទេគេចូលទៅនិយាយមួយថ្ងៃមួយថ្ងៃអ្នកមានយ៉ាងស្ដុកស្ដំម៉ែអ៊ូបឋមកូនមិនយកប្តីអើងអូថាណាកូនឯពៅស្រីវិលមុំយកប្តីឲ្យនៅដល់ណាខ្លួននាងក៏កាន់តែធំរូបរាងក៏គួរសមវាវិលមុំរៀបចំអើនឹងយកប្តីស្រុកគេឡូវចង្អៀតណាស់តែនៅដល់យូរទៅតិចវាចាស់កែងបើប្រុសខានបានប្តីកូនណាឯកូនពៅនឹងព្រមព្រៀងទៅនៅចង្កុកអីអើយអីយ៉ៃនឹងតាបឋមកូនណាយទាំងយប់ទាំងថ្ងៃមកទេម៉ាម្ដាយឪពុកខាងអើយខាងជាមើកូននឹងបើរើសប្តីបានធន់ណាអាយបាយចាំងឈាមតោតាចាំសំណាងកូនស្រីបើយកកាយពេញមុខម្ដាយម្ដងចែកត្រែជើងត្រុកមានទាំងគូអទាកបីប្រយ័ត្នយកមិនពេញមុខចែកតែឈ្មោះមួយឲ្យមានសព្វសំទានចាំប្ដីចឹងកូនណាយកូនស្រីចាំមើយកប្តីបានណាធនណានឹងពៅថាឲ្យទៅឆ្លាញ់ប្តីមិនចែកអីក៏ហីទៅចុះដំណើរខាងត្រប់របស់កាត់ក្រោយទាំងអស់ម៉ែអើយមិនភ័យម៉ែហើយនឹងអូវខ្ញុំក៏ចាំមើកូនពៅស្រីអើយអញ្ចឹងណៃខាងយាយតាម៉ែអូវសពជាតិជំរាបសណានលោកញាតិកែនឹងក៏ចូលចែចៅសម្លឹងឃើញនាងពៅនៅទំនេមតន់មានប្តីនំណែចេកពៅគាត់ក៏ចូលទៅស្នាការស្រីយាយនឹងតាមឲ្យអូសាប់ជាតិញាតិក៏ចូលទៅដល់ផ្ទះពៅឡើងវិដីដល់លើផ្ទះបត់ជើងហើយលើកដៃសំពះម៉ែអូនាងពៅក៏បានទួដោយសរីទួតាយាយហើយនឹងតាអញ្ជើញទៅណាមកណាមានស្លាមលូបែបដូចជាគិតគូមកចង់មេត្រីថាចាស់ខ្ញុំមកចែកចៅសុំស្នាការតណាកូនពៅនៅទំនេរឬមួយចប់គេហើយសប្ថ្ងៃអញតំណាខាងនាងពៅដល់កូនខ្ញុំនៅទេគេមិនយកប្តីឥឡូវយាយចង់មេត្រីកូនយាយឯងឲ្យឈ្មោះអាសប់ជាតិទេអីយ៉ៃនឹងតាមានឯណាទៀតតែចាស់ទេកូនតមួយលោកកំព្រួយវមូលគេអកកូក៏បីកូនខ្ញុំបាត់តែមួយចំទួយវាពេកបានថាអាចដេកទាំងយប់ទាំងថ្ងៃអើហើយចឹងកូនខ្ញុំក៏គេលើប្តីចាំហៅកូនស្រីមកសួរសិនអើយកូនពៅគេញនៅមានឪពុកអើយ
កូនក្រោកឡើងនឹងលុបបីមុខមកជិតឪពុកសិនណាកូនស្រីម៉ែសុំឲ្យសួរកូនបញ្ជាក់ឲ្យតល់ខ្លួនតំណាដែលយកប្តីមិនយកប្តីម៉ែអោអសត់ជាតិគេមិនចៃចៅហាវកូនពៅណាកូនស្រីអើយពូបលឹងបានស្ដាប់ជាក់តងប្រដាប់សំលៀកបំពាក់ឲ្យនឹងកលចេញមកពីកន្លែងស្រីមកដល់លើកដៃសំពះម៉ែអូយ៉ាងលះទាំងពីរអ្នកមានកិច្ចអ្វីបានជាហៅកូនពៅដល់ហើយអូរឿងអីអើអាយាយនាងតាឆ្លើយថាកូនស្រីកូនអីចំជារើសប្តីស្រីមិនយកណានាទាំងអស់ឥឡូវម៉ែអូអសប់ជាតិគេមកចៃចៅថាម៉េចថាបើហើយទៅក៏ដុកជិលពេកអាចក៏ដេកនំក៏ដេកមិនដែលបើកភ្នែកមិនដែលចោដីពីដាយម្ដាយទៅចុកអង្គុយបៀតតុកសមុកទាំងថ្ងៃកូនអើយកូនស្រីប្តីធន់នឹងយកអទេពៅអីនឹងក៏លឺត្រង់អាចដេកអណិតប្តីពេកប្រកែកមិនរួចរណិតមិនមែនឲ្យតិចឲ្យទូចទូទន់តាំងពីជើងដៃតាមតែម្ដាយទុកឪពុកដាក់អីម៉ែអោកក្ដៅដល់ថ្នាក់ដៃមកខាងម្រាក់កត្រាក់មកវៃគេមកនិយាយយ៉ាងសន្ធឹកមកព្រឹកមកព្រឹកណែមិនយកប្តីកូនឯងយកអាអាចដេកម៉ែនឹកខ្មាំងគេពេកកូនឯងយកចោះម៉ែមិនចែកដីទ្រព្យរបស់មិនចែកទាំងអស់ណាកូនស្រីនឹងពៅស្លាយថាលោកមិនចាប់ថ្លៃឲ្យតបន់សពជាតិមកធ្វើប្តីមិនចែកអីក៏ហីចោះគេម៉ែអូទាំងថ្ងៃពីរនាក់កដៅដល់ថ្នាក់កូនយកសពជាតិនឹកទៅចំខ្មាំងញាតិគេមិននិយាយឲ្យពេញតែដីមិនព្រមយកណាសោះនេះចំជារើកៃប្រុសអឡូវយកសពជាតិជីមេត្រីបើចឹងតឡងប្រុសគិតថ្ងៃការអើទៅចោះកូនមួយឲ្យតទេអត់យកថ្លៃបើកុំអីឲ្យបដាទៅឥឡូវបើណខ្លាចមួយកងគេខឹងគេអីបើចឹងអត់យកថ្លៃសយាថ្ងៃការទៅចោះគេអីយ៉ៃលឺចឹងអមមណាស់ក្តិចទៅចាស់តនិយាលះទៅកອດកំណៅយ៉ៃនាងតាសយាម៉ែអ៊ូនឹងពៅទៅបីចឹងតឡងស្រីបើចឹងខ្ញុំគិតការជលងពីយើងស៊ីងបីបើកອດឯងមិនយកយ៉ៃនាងតាខាងឯប្រុកលាតឡងខាងស្រីគាត់រូតសណ្ដៅផ្ទះថ្ងៃនឹងអរខ្លាំងណាស់ពួកកូនភាសាអត់មានថ្លៃអញទៅដល់ផ្ទះសបែងលើកកូនឯងទៅកង់បីសត់ជាតិអើយអាចដេកប្រពន្ធធូរពេកអត់មានថ្លៃអើយបើចឹងយាយនឹងតាគាត់ដើរអញ្ជើញហៅការអ្នកស្រយគេចូលមករៀបចំធ្វើនំពុំនំចាក់នំខ្ញីណាណាមានប្តីគិតទៅសំគមកណ្ដាលដល់ថ្ងៃសន្យាយាយនឹងតារៀបបានព្រមក៏ស្រីរៃសំនំគមមិនមែនល្មមដាក់បាវក៏រងពេញទៀសក្បីឡើងពីដីដាស់អ្នកសម័យឡើងទឹក
រុនរាំងរាក់អើយពេលព្រឹកតកូនណៃកូននៅនេះអីអេងដល់ក្លាំងមួយទឹកសំលៀកបំពាក់តាន់ពេលព្រឹកអាសៀវហើយអ្នកទៅចូលរោងពេលម៉ោង3កូនណៃកូនប្រម៉ែប្រអើពើយពីថ្ងៃខ្មាស់ភៀវខាងស្រីណាកូនណាណែកូនពូអាចឲ្យទៅតិចទៅអាចផ្ទះគេរឿងថ្ងៃនេះមិនបានទេកូនណៃខ្មាស់គេភៀវខាងស្រីតបជាតិគេអលឹកគេថាមកងូតទឹកម៉េចក៏មិនលើកទៅអត់មកហើយនឹងអូក៏លើកកូនឡើងអង្គុយយាយគេចាក់ទឹកដោះមកព្រឹកសក៏នុយនុយទុំប្រាប់ចាប់កូនលើកអង្គុយអើយសក៏នុយលក់មកកណាត់ព្រឹកលៀបបំពាក់អ្នកភ្លេងនិងអ្នកផ្លូវគេរងចាំនៅអើយដៃនឹងហែកូនប្រុសចុះពេលម៉ោង3អើយលៀបបំពាក់អូកទេលខ្នើយលក់ទៀតហើយលើអាទៀកក្បៃអ្នកភ្លេងលេងចូលឆាហូហែដូតន្ត្រីទាំងហើយអ្នកសម័យដល់ទៅផ្ទះស្រីដាក់អាទៀកក្បៃសោះជពងមិនដាយឪពុកវាកងកងទៅដល់លោកកែអ្នកសម័យដល់កូនប្រុសមាសមិនដាយហើយដល់រោងហើយនៅគេញ៉ៃតបៃជាតិត្រង់ពេលទៀកក្បៃទៅលក់ថ្ងៃក្នុងហងនៅទីអើយអត់ស្ដាប់សន្ធឹកញាវខាងលើក៏ចុំមកមើលឲ្យសជពងវិលិចពីកាត់ពីជើងវិត្បូងខ្លាក់ពួកទ្រូងដៃពីដៃ3ខ្លាស្រេចប្រាប់ថានឹងពូដេកមកទាំងថ្ងៃទៅហើយហងវិលឹងលឺតែចឹងទល់បង្អួចលួចលបមើលសម្លឹងពីខាងលើឃើញដេកអណិតប្តីពេកទន់សរសៃណែអោសតជាតិដល់គេសាច់ពេកដឹងតែកូនដេកចេះកែសម្ដីញាតតែកូនខ្ញុំមិនដែលអីចឹងទេថ្ងៃណែដល់មកភូមិគេហេតុតែម៉េចក៏លក់ទាំងថ្ងៃណាប្រងទូចទៅលុកសាច់ក្តៅក៏គុកកូនឈឺអីអើកំពុងនឹងគួយអមអ្នកសម័យអាចប៉ិនក្តៃចេញមកទៀតទេយាយដល់ស្លាប់ហើយចាស់ក្តប់ឲ្យលះទៅអំបលយោឯងខំហាមតាំងពីផ្ទះមកអឡុំមកបញ្ចេញកដាល័យដីហុចតាគាត់ក៏បង្ហាប់ជើងខោចាប់ដកមកប៉ុណ្ណក៏ដៃកសេបកសបដកចោលឯព្រៃយាយក៏មិនមានលៀងខ្មាគេដតីហែកក៏មកថ្មីជូតគូតអ្នកសម័យអើយរួយត្រាញ់រសៀលជ្រេម៉ោង3ដាស់អ្នកសម័យឡើងកាត់សក់អុយទាញទាំងក្រាស់អុយទាញទាំងកញ្ចក់ថាកូនណៃកូនត្រមមកកាត់សក់ទៅកំដេកអីសាប់ជាតិទេសាប់ជាតិម៉ែខ្លះញាតញៀវខាងស្រីសវ៉ាក្រោកលើកូននឹងប្រពន្ធប្តីគ្រាយមិនដាក់លើកៅអីសមុខទាំងថ្ងៃកន្លែងកាត់សក់
និកតណាត់លោកអាចារ្យពលាថ្វាយបង្គំរស់មនីមនីតពលាបានហើយអ្នកសម័យអ្នករៀបបាយខ្លួនមកពលាសាប់អសរដល់ហើយនេះអើយបងបងនាងពៅ6អ្នកសណ្ដានណៃស្ដាប់ឲ្យជាក់គេមិនមកទីកាប្អូនទេនេះពីព្រោះនាងពៅយកអាសាប់ជាតិមិនបងខ្មាញៀតគេមិនជាន់ដីអូនពៅមួយដាច់អាឡៃគេវិចនំនៃចែកកូនប្រពន្ធប្ដីគេអត់ជ័យមកញ៉ាំទេអើយបងបងឯជំនុំមកគ្នាគេតកនយើងអើយប្រុងមកស្មារតីជាមើលមីកពូកាហើយមកក្រងហើយមកសុំកលើកគ្នាវៃដល់តពេលពលមអាចាពលាស្វាយមកគុំបានមនីមនីតពលាបានហើយអ្នកសម័យប្រកាយរៀបបីខ្លួនមកមលាសបអសតដល់ហើយវៃណៃបាច់មកអ៊ុំមនសម័យតកូនកំដេកអីនៅខ្លៃយាយត្រមពេលផ្ទឹមទៅគ្រាកូនលក់តាំងពីដីអាចាបបល័យក៏អត់នឹងទិញទុកមនុស្សទូមនិញអបឯកូនគ្រាតាំងនៅពីដីដល់ទៅទីកលែងទឹមសមុខពីបលឹមចំលវែងជ័យអើបាននងគួយហែពេញថ្នាក់ដៃទៅចំនោះទៀតតហើយវៃដោះថ្នាក់ដៃបីងប់មកឡូវលក់នេះចំលក់មិនដឹងថ្ងៃមិនដឹងយប់មិនដឹងអត្រាតមិនដឹងប្រលប់បើចឹងអ្នកភ្លេងឲ្យនឹងអ្នកផ្លូវអ្នកឯងកុំចំកុកណារៀបចំបើកមិនដឹងទៅនេះបាខាងត្រីគេខឹងនឹងពើអើយគេមិនចង់នៅស៊ីកាទេអ្នកភ្លេងបើកវាំងនូនអនក៏ចេញភ្លាមពីក្នុងអើយសាច់ក៏ល្អសអលីងយុងដូចតែឯងហើយពីកៃកាន់តែនឹងពោចចេញពីចម្ងាយកំឡោះយំស្ដាយ120តាប់ໄປសៀវឲ្យគ្នាឲ្យដីដកកវែងខ្លីស្ដាយនឹងពោចតែយារូបរាងល្អណាស់រៀងរាវបែបស្លាស់មុខប្រប្រកៃស្រង់ប្រប្រៃយើងចូលទៅចែកចៅពៅមិនព្រមព្រៀងនឹងមេត្រីទៅយកអាចដេកខ្លះគេពេកនឹងសពថ្ងៃពៅបលឹងដល់ទៅលវែងជ័យបត់ជើងពៀតឲ្យទៅប្តីលូកៃដៃដាក់លើខ្នើយហើយនាងមៀងងាយមើប្តីស្រីតែចំលក់តាហើយអូសាប់ជាប្រកៃបងងាយសមុកលើខ្នើយគ្មានដឹងអីលេខឃើញបងដេកអណត្តីពេកអូនពៅមេបាហើយនឹងអ្នកផ្លូវជំនុំជុំគ្នានៅលវែងជ័យតែកំបាច់7ខ្ជិលណាស់លេងមិនខំចង់ដៃអញមិននៅទេអញក្តៅណាស់ឲ្យបញ្ញាប់ទៅផ្ទះខឹងនឹងពៅស្រីកាត់មកអញចំណាយខាងឯអ្នកភ្លេងក៏លេងបាយខុនឲ្យចង់ឲ្យដៃ
រូខ្មួកមុងមុងគួបីលូងឡើងទៅក្នុងកណ្ដាលឡើងឆយពូនៅរូងចាំប្ដីម៉ែអូអសត់ជាតិចាប់កាធកូនអូពីលវែងជ័យអូរ៉ាមេត្តានឹងពូស្រីទៅលក់ថ្ងៃក្នុងទៀតទេម៉ែអូនឹងពូស្រីថាតឡងខាងប្រុសឯនៅសំតំណេចុះអត់នៅទេកូននេះលើកអោយដាច់ថ្លៃណែកូនពូពីថ្ងៃណែកៃតទៅអញលែងអូអញឯងលែងម៉ែមិនចែកទេអកចែកស្រែម៉ែលែងនៅលែងជន់ដីម៉ែតំណក្នុងកូនច្បងហើយក៏ពូឲ្យនៅឲ្យមូលមេត្រីថ្ងៃណែទៅលែងឲ្យជន់ដីរបស់ទ្រព្យអីមិនអោយទាំងអស់ម៉ែចែកទៅឈ្មោះមួយឲ្យមានសព្វសំទានចាំប្តីនាងពៅតែអញ្ជើញទៅចុះទ្រព្យរបស់អត់ធៀមទាំងអស់ម៉ែអត់ជ័យចំណែកទ្រព្យរបស់កាត់ក្រោយទាំងអស់មិនមានថ្ងៃណែអោសតជាតិទេក៏បដាបដៅកូនពៅអើយអញ្ចឹងណៃម៉ែនឹងអូននាងពូគឺតែនៅកូនស្បងគេអស់ទៅនៅតែម៉ែអូសត្វជាតិជំរាបស្នាមណៃញាតលួងលងកូនភាសាស្រីថាកូនណៃកូនពូម៉ែរើសកូន7ថ្ងៃដៃមិនមែនរើសយករូបយករៀងរើសតែនាងណាជើងកាច់ឥឡូវម៉ែបើកអំណាចឲ្យកជ្រុកបបាច់ជាធៈប្តីតតដោយជាដោយមិនដៃអត់ខឹងពីព្រោះតំណាគាត់នឹងអាចដេកនំដេកមិនដែលបើកភ្នែកមិនដែលចោតដីបានជាម៉ែរើសមីជើងកាយបើកអំណាចឲ្យកូនស្រីកូនណៃរកទីចោតឲ្យមូលប្តីម៉ែចែកកបីមិននឹមអាទៀះមួយម៉ែអោសាប់ជាតិបដៅកូនភាសាហើយលាកូនវិលទៅផ្ទះបាត់សបាយកត់ខ្លាំងណាស់ព្រោះនៅទំនេរដូចអត់អីត្រូវបានអត់កូនសបាយសុខខ្លួនទាំងប្រពន្ធប្តីបើបលឹងពឹងបលោកនាងក៏នៅបង្រើប្តីអាសិលត្រីអន់ទន់ម៉ង3ស្រីនឹងមិត្តជាមួយទឹកទៅមួយចម្រាអង្កាយាអាត្មារៀបស្លៀកពាក់បដាប់ល្អរូបរាងនឹងក៏សមមិត្តទៅដាំចំអិនចំណីកុំឲ្យញើក្លិនចេះឆាបដាបដល់ហាប្តីអើយចំអិនរួចស្រេចដួងដាក់តុកជើងពៀនឈានទៅដល់លើកប្រុស3តបងឲ្យឡើងញ៉ាំចំណីអើយស្រីដួងហើយហើយដាក់ជាថាបើឆ្អិនហើយអូនណៃមិនកំលើកបងទូចិត្តអាណិតពូលើកប្តីឡើង3គក់សបាយចំអាចទៀតហើយហើយហើយយកដៃទៅដល់លត់ក៏គូតខោទៅចេះតែផឹងអ៊ឺអ៊ឺមកឲ្យផុតក៏ទុយខ្ញុំអត់ទៅឯណាទេចិត្តខ្ញុំខកគេកាត់មកឲ្យជាស្រីអត់ដបងអាចផុតកន្ទុយចាំត្រីដងទឹកមកលៀងអលីតាប់ទៀតថ្ងៃហ្នឹងអាចលៀងចាញ់ធ្វើមាត់ឆ្ងាញ់អាចវាក្រៀនលេងផ្លែមានអស់2គីឡូប្រឹងនេះប្រឹងឲ្យរោបធូរមិនព្រមចាញ់មកផុតពីពោះ
អ្នកពុកភ្នែកសោះឈូសនឹកកែទៅអាណិតប្តីមើលទៅបែបក្តៀនអាក្រពមានតដើមចេញមិនព្រមឲ្យមកប៉ាន់ប៉ាន់មេដៃនឹងពុកនឹកអាណិតប្តីដៃទាំងពីរចាប់ដកព្រួយកាន់តែទាញពុចពគូតពុចពុចនោមឈុចឈុចមកទៀតនេះអ្នកពុកក៏លេខឃើញនោមមិនទាំងអាលខ្នងក៏នោមឲ្យបងសូស្រីនោមមកបងនោមមកអ្នកពុកខ្លាចតែទឹកខោយកមករៀមដៃតកល់ឲ្យខ្ពស់ថាបងឲ្យចេះតែពឺតចុះខ្ញុំកល់ខ្ពស់ឲ្យប្របងអំភ័យសត្វជាតិលឺតកល់ឲ្យពឺតប្រឹងវូដោយអិនតនូចំសិលមួយថ្ងៃបើបលឹងឲ្យអូនឲ្យស្រីនាងលោកទឹកបានមកផ្ទាល់មកដោះតាំងកលលៀងគូដោយប្តីដោះនោះចំជាដោះសម្រាំងដោះកាញ់តល់តែក៏ហងាំងឲ្យបានសវាលើកប្តីមកដល់ដាក់ក្បែរតុកនឹងនៅចំកុកបេះបិចុកប្តីអើយអេរីយ៉ាខ្លួនជាស្រីនឹងបេះកាយវិចុកប្តីស្រីមានញញាំជាមួយទេអូបលឹងបិចុកដល់ឆ្អែតស្ទុបផ្លែតបិចុកជីបិចុកបរិយហើយបីប្តីមកដាក់កន្លែងវិញអត់បានទុកខ្មាញ់ទៅដល់នាងញ៉ាំក្រោយប្តីញ៉ាំឲ្យលាងចានទុកដាក់អ្នកនឹងឲ្យស្រីគ្រប់លក្ខស្ដាប់ឲ្យជាក់ជីទីមេត្រីនាងចានទុកដាក់ឲ្យរៀបកទេលខ្នើយមកដល់នាងកេងក្រោយខ្នងប្តីនាងឈឹងកល់ចាំមើលវិញថ្ងៃដៃអើយប្តីទៅការថ្មីតាយ៉ាងណាតាំងពីបលប់ទល់កដាលយប់មន់អាងៀវកោះអុយនឹងពុកចេះតែត្រេះត្រោថាផុតកបុតស្រីដឹងរីអញ្ញាអីនៅតែបងើយភ្លឺឡៅឲ្យលោកចាំប្តីអើយពុកភ័យអើយទៅតែឲ្យដល់តម្រេះកំយបងចេះឡើងធ្វើការអីជិលនេះចំជាគិលៃពេកអាចក៏ដេកនោមក៏ដេកមិនដាច់បាត់ផ្នែកទាំងយប់ទាំងថ្ងៃផ្ទះនណាទៀតទាំងពុកតែញ៉ោទៅតល់ទៅវាលដីកំណោកទៀតមាននឹងអីពេលណាដែលញ៉ាំចំណីអាចប៉ិនក៏ដៃផ្លែកមិនលើផ្ទះគេអញដំណើរកាំងញ៉ាំពើអើយរាយយូទៅនឹងកំឲ្យមានពាកបោះទៅគោះនៅតែផ្អែមនៅតែពិរោះនៅតែលោកប្រុសនៅតែលើកដៃនៅតែគក់នៅតែសបាច់នៅតែលៀងអាចស្គប់ពីប្រៃឯងនេះចាំដេកទាំងយប់ទាំងថ្ងៃនឹងនៅគោរពប្តីកំឲ្យមានសម្ដីណាបោះទៅគោះអញសណ្ដានណាយស្ដាប់ចុះគេកាហើយខែបីសតជាតិមិនដែលបើកភ្នែកមើលប្រពន្ធម្ដងអញនឹងពូននៅទាំងអែលខ្នងពួកសបាច់ទាំងយប់ទាំងថ្ងៃកាហើយបីខែគាត់នឹងពូក៏លន់មាត់តែចំជាប្រុសខុសគេដល់ទេកាហើយបីខែបងអំឲ្យដែលចុះដីលោកខ្លួនអញហើយជាស្រីមិនដឹងគិតលីប្រើប្តីអាម៉េចអាសាបើចឹងគិតរកបញ្ញាកែទាំងណាទៅវ៉ប្តី
លនឹងបនទឹកឈោះតែងវាអាប់តាំងអាប់យោះមិនហ៊ានជេរពលប្តីពីព្រងហើយគេប្រុសដាក់អាប់តាក់យោះអាប់ស្រីខ្លួនឯងនឹងជាស្រីត្រូវលើកប្តីឲ្យបានឈោះអើណាយបងហើយបងឲ្យចេះចោះត្រូវទៅប្រុសមេត្តាស្រីខ្ញុំមិនយកណាទេខ្វះឯគេជាអូលមេត្រីចិត្តខ្ញុំមិនបដូរនិស័យឆ្លាញ់ប្តីដល់ជីវិតអញ្ចឹងប្របងតោងអណិតទៅសូត្រដល់ចិត្តស្រីប្រកាយប្រុសជូនខ្ញុំទៅកាប់អស់ព្រោះអស់ដុតដៃបងសពថ្ងៃខ្ញុំមិនហ៊ានណាយទៅទេពីធ្វើស្រុកគេមានខ្លាដំរីម្យ៉ាងមួយទៀតខ្លួនជាស្រីដើរក្នុងព្រៃក្រែងមិនសមរម្យប្របងអណិតខ្ញុំជូនខ្ញុំទៅឯព្រៃតបទៀតក៏ឆ្លើយថាទៅក៏ទៅទៅមកទៀតអានៅស្រីបាទម៉ៃរញទៀតទល់សណ្ដាទុកឲ្យប្តីនាងពៅស្ដាប់ហើយចោដីចាប់ក្បីមកទៅបានរញទល់មាត់សណ្ដាទូលើកមកលើតាំងតកងទៅប្របងទៅហើយហើយដប់ជាតអូកទេលខ្នាយទៅលក់ទៀតដៃលើទៀងក្បីហើយនាងពូលើកដៃសំពះគេអើយគេសើចខ្លាំងណាស់ម្លងបនតិចទៅប្តីឲ្យទៅផុតអំពីផ្ទះសម្រានទៀតចោះធានាស្រីអើយតានជាតឆ្លើយតែគេសើចគេអោគេយំដែរណាត់បើអូនឯងអសូរចិត្តមិនចង់អោយគេឃើញបងចាប់តបងចំពងក្បីបំបោលទៅអូនអោយហើយដីកំអោយគេបាំងប្តីកំអោយអាណាឃើញពូកលឹងវៃក្បីភីងអ្នកស្រុកខោមើលគេដាំទីងតែនឹងឲ្យស្គាល់ចិត្តឬប្តីឬអើយរើសយកអស់ជំរឹះបោអធិដ្ឋាយឯងឯងណាជាដោយណាដៀលដោយពុកធ្វើជាមិនឮមិនដឹងធ្វើម៉េចកម្ពីជួបនៅនឹងទូចិញ្ចឹមតម្រំដកស្ាយអញ្ញាយកាត់មកកកគេមិនដៀលមិនជាណាត់ប្តីនៅបង្រាតម្រំដកស្ាយអើយស្រីបដូរនិស័យជាមួយគ្នាក៏បរទៀតទៅអូនពៅដល់កន្លែងអស់ហើយនាងក៏ហក់ចុះអើយចាប់ក្បីយកទៅដាក់ថ្លុករុញអាទៀមកលុបព្លុកហើយនាងមិត្តមកកែប្តីតបជាតិប្រអបងហើយដល់កន្លែងងាយសម្រានអីThank you.
ដប់ជាតិលឺតដល់ហើយសិនដានបងបូដៃអូកាទេលខ្នើយទៅលក់ទៀតដៃក្រមលុបភ្លៃពពូលើកដៃសំភះតបងហើយសម្រានទៀតតហើយរៃប្តីអើយប្តីមិនកំជូនណាហើយអូនណៃចេញទៅរកចោះប្រុសនៅគេងនេះហើយនឹងខ្លាចអីនឹងពូបលឹងហុយឮតែប៉ុណ្ណឹងគ្មានទៅខឹងសោះរឹតតែចិត្តតោងរណិតប្រុសនឹងដើរកាប់អស់ខ្លួនជាស្រីក្បិតនឹងកាច់តែយំនៅប្រហែលដើរក្នុងព្រៃសុំមាត់សត្វអើយខ្លាតម្រៃអើយសន្តានយត់តៃគួមេតាស្រីខំលុកលុយក្នុងព្រៃទៅសោបាក់ស្រីអើយយំទៅហឹងអូអនិច្ចារូបខ្ញុំអើយកើតតែទុកតែមិនមានស្បើយខ្លួនណាយកើតមកជាស្រីរឿងទៅទាំងនឹងថ្ងៃម៉ែអោពូមិនយកគេហើយលោកក៏មិនចែកអីទេគេអកោយគូក្បីឥឡូវខ្លួនដូចជាក៏មុំដើរកាត់ភ្នំដូចជាអត់ប្តីអ្នកពូសូរីអាស្រីដែលលោកព្រៃកាប់ៃអស់ទៅកាប់ៃបានសណ្ដានណៃលីមកគោបៀតអាទៀះកងអើយពូបលឹងៃរៀបជាមករងទៅដល់តាំងលោកដៃទៅកែប្តីអបងឲ្យបងប្រុសឡើងរៀបអស់អាទិលាយវិលវឹងវៃអុយទាំងសពជាតិថាអូនឲ្យពៅឲ្យនឹងរៀបទៅនឹងកំបាច់ចៃដាស់បងប្រាប់ໄປនឹងឲ្យច្បាស់ចំណើខាងអស់ផ្លាច់តស្រីសក់វិមុខកុយសក់នឹងពីក្រោយរៀបទៅបដោយបដោយអាទិះទៅឲ្យកដាល់អាទិះរៀបឲ្យខំឲ្យត្រូវក្នុងបងកំអន់ចិត្តអីអើយពូទៅបលឹងឲ្យខ្លួនជាស្រីទៅរៀបដូចប្តីប្រកបໄປមែនទាំងសក់ពីមុខទៅពីក្រោយហើយរៀបកដាទៀះបែបគោកលើកបីបោកដាក់អរទៀះចំណាយបែកពេលនេះជំរាបសណ្ដានដោយទីមេត្រីនឹងពូដើរប្រមូលអស់អុយដំណើរសពជាតិនោះគេនៅឲ្យដេកមកលុបបីក្លីកំពុងតែដេកបើកផ្នែកប៊ូមាសមកលូនដែរពីដៃតែថ្ងៃនឹងលោអាសាគឺតែផល្លាអានិសង្ជួយជាស័ក្តិងើបឡើងឃើញញ៉ៃមាសណានោះលេខលក់ទៅសន្ធិសំណាងប្រងមានគង់មិនអីជាឡើងវិដីទៅមើលណាគេអុយទៀងនោះទៀងលូធំដល់ព្រះអង្គអុយលូសេម៉ងលូភ័យអង្គដាច់ចេញពីដីមកសពជាតិលក់
យ៉ាងសន្ធីនាងពូកំពុងតែរៀបអស់អសពជាតិនោះក៏មិនបានប្រាប់ត្រីនាងរៀបរួចហើយនៃក៏លើកប្តីបីដាក់អាទិះទៅមានតៃអត់មាននៅឲ្យមាសកំលូចោលីគុំក្រីបរទាកុយដល់ទៅផ្ទះអ្នកងៃពូលើកដៃសំពះទៅគេសាច់មកណាបងអាណិតត្រីឡើងទៅសម្រានលើផ្ទះទៅអសូននាងពូខ្លួនជាស្រីសត្វជាតិក៏ឡើងលើផ្ទះទៅនឹងពូរៀបអស់រុញអាទិះទុកឲ្យមិត្តហក់ប្រុកតាំងចងកបីនឹងមិត្តទៅដាំបាយចាំអិនអស់ស្រេចហើយតាំងមួយជីពុជមួយបរិយដាក់ពេញជើងពៀនឈៀនទៅលើកប្តីបើហើយឡើងញ៉ាំយ៉ាងណីឲ្យមកពីព្រៃប្តីអស់កលាំងតបបៃជាតិក៏ឆ្លើយថាបើឆ្អិនហើយអូនហើយលើកបងទៅអើយទៅចិត្តជាដិតអ្នកពូសវ៉ាទុបផ្លាប់ចាប់លើកបីទៅដល់ដាក់ផ្លុកអង្គុយមានຕົកសពជាតិអាសាថ្ងៃនឹងលោឆ្លើយថាណែអូនណៃពូអើយខ្លួនជាស្រីអ្នកតាំងពីការឲ្យមិនដែលលោកញ៉ាំបាយជាមួយបងឥឡូវលោកមកឲ្យឆ្ងាញ់ម្ដងទៅមើលអីពូបលឹងថ្ងៃលឺតែប៉ុណ្ណឹងហើយប្រឹងប្រឡំលូកឲ្យទៅប្តីញញឹមបែត្រីប្រហែលជាអាសារបស់ខ្ញុំហើយយ៉ាងនេះសពជាតិកំពុងតែញ៉ាំបាយទទួលយប់នឹងមានចោពីរនាក់ដានញាតមិត្តតែស្ដាប់ក៏ជាអាពីរនាក់នឹងគិតលួចបបីបង្ហិនបង្ហោចឲ្យខ្លោចចង្រុះកំតិចនឹងពូនឹងតល់ទៅអស់កុំឲ្យថ្ងៃមានបានអីយើងចូលទៅស្នើការពូនាងមិនព្រមយកប្តីយ៉ាងនឹងចិត្តអាក្រក់អាយដេថៃយើងគិតលួចដឹកទាំងថ្ងៃគេចោមស្អប់ស្រីគ្មាននរណាជួយតាមទេអាចោពីរនាក់គិតគ្នាជាក់សណ្ដាប់ព្រះពូចោទាំងពីរចូលទៅអង្គុយមាត់ទ្វារក្រោលកបីតាន់យើងងាយកំអល់មាត់អាសត្វជាតិកំពុងតែញ៉ាំបាយតែលែងលក់ស្ងាបាយចាំចូលដឹកយើងកុំខ្លាចអីអីដំណើរការងាយសត្វជាតិកំពុងញ៉ាំបាយលោអាសាគេស្រាប់និយាយឲ្យថាអូនពៅហើយកាលបងជូននាងទៅកាប់អុសអូនឯងស្ដាប់បងចោះកាលដែលប្រុសដេកមកលប់ក្លីកំពុងដេកបាក់ភ្នែកមូមាមកពីងលូផុសពីដីនឹងពូឆ្លើយថាអូមិនចាប់ថ្លៃចាហេតុអីបងមិនយកមកបងជិលយកមកណាអូនចំណាងប្រុងមានគង់នឹងមិនទៅណាហុចនឹងពូនឹងក៏ឆ្លើយថាសំណាងដល់ណាទៅលោកមិនចាប់ប្តីបើឃើញហើយមាហើយបើថ្ងៃមិនក៏មិនប្រាប់ត្រីអូនណៃអូនកុំខឹងអីជិលនិយាយប្រាប់អូនឯងតែចោពីរនាក់បានស្ដាប់ជាក់ទៅចឹងកូនយើងកំលួយកបីមិនមែនបានថ្លៃប្រមាណទេមកមកចប់គុកខ្មាគេកូនយើងងាយកំលួយកបីយើងតាមដានអាទិះទៅទាន់យប់ជ្រៅពេលរាត្រីយើងក៏ទៅចែកកលាស់លូម្រាក់ទាំងពីរអ្នកមានដល់សេដ្ឋីហើយចោលពីរអ្នកអង្គុយឯដីលែងលួចក៏បីរត់កាត់ព្រៃតាមដានអាទិះទៅ
កំៃរត់ទាំងយកបៃជ្រៅដល់ទៅនេទីធំក្រៃក៏លេចទៅឃើញមលួយពិតអាចោថយគិតតែយើងម្ងនេះសម្បត្តិសេដ្ឋីកលាស់កាយលូមរៈអ្នកមានធំឯងញ៉ាំកូនប្រុសអញកូនក៏មុំតឡងគ្នាទៀតកុំទៅយកថ្លៃប្រពន្ធឯងនៅប្រពន្ធអញជន់នេះល្អបំពាក់តែកោម្ដងឲ្យដឹងដៃអញអាពីអ្នកកិត្តគ្នាឲ្យនៃលើកកៃដៃមិត្តទៅអបលូពោះលេងគូបាក់ប្រពេចិត្តអាចចោលភ័យញល់ប្រប៉ាក់ថាពោះទេវៃពោះទេវៃដូចមកអាឈាមអក្រក់ចេងក៏ហក់ខានរួយក៏បីអ្នកទៅជឿចិត្តខ្មាសពជាតិមកយ៉ាងមួយវិញទៀតក៏ហក់មិតសឹងខ្លោះតសៃអញ្ចៃណាចឹកងប់នឹងទៅព្រោះមិនម៉ាយដល់តស្រីស្រីបើចឹងយើងខ្ញុំកុកអីទៅរកក្តាប្រត់ពួងរែមកសន្ធប់មាត់ពីងលូចិត្តសែងទៅបោកចោលតែអត់កំណត់អូចឹកអូងប់ទាំងប្រពន្ធប្តីវិញមកអាសត់ជាតិក៏ហក់ទាំងត្រៀតខានលួយក្បីចោលពីអ្នកអាយគិតលីសែងពីព្រៃសឹងឡន់តសៃវិញម្លាយបកើតអត្រៀតយន់យកជ្រៅនៅគ្នាសែងទៅដុំមាសវធំវឡន់ក្នុងពីងលឺខ្លុងខ្លុងអាសែងមុខផងពោះធ្លុងនៅមើលសន្ទះលូផងវៃកាញ់ហាប់សន្ទះលូដាក់អញក្នុងពើប្រមងវិញម្លាយស្រីស្រីអណ្ដាតប្រពន្ធទើបកាថ្មីដល់មេម៉ាយស្រីក៏ដាប់ដៃឯងហ្នឹងណាទាំងពីរឯអ្នកសែងដល់ផ្ទះនាងណៃពៅនាងក៏លក់ទាំងពីរដាក់ទៅឲ្យចោលគេដាក់អុចពីងទៅដីគេដំម៉ៃគ្នាបង្ហាប់មាត់ទ្វារនាងពៅស្រីសែងពីងមាសពីដីឡើងទៅលើផ្ទះនាងពៅបើពីងមានឮតែភោងចោលហក់ក្នុងមិត្តហុយដីរត់នំមែនរត់តិចតួចលួចរត់ដល់ទៅផ្ទះទៅញាក់មុំណាដាក់ស្រីស្រីប្រពន្ធនឹកសង្ស័យថាវ៉ាសួរប្តីញាក់អីមុំនេះតាំងពីជង្គង់អាហូតជាកេះគាត់ឯងញាក់នេះញាក់អញសង្ស័យមកកណាត់ជាកេះឡើងលើរឹងដូចឆេញាក់ដល់ធំនឹងញាក់អូអីហើយចោលឆ្លើយថាគេម៉ែអើអូនថ្ងៃនឹងរត់បាក់ញើសក៏ជោគខ្លួនផងទៅលួចគោក្របីអាសពជាតិក៏ហក់ប្រពន្ធថ្ងៃនឹងចំជាទុកធ្ងន់ថាមានមលូនៅឯគុំក្រីអញតាមទៅឃើញមលូប៉ុនពលលេងភូវិញចឹកប្តីសែងពីងមាសពីគុំក្រីបបោកចោលផ្ទះអាសពជាតិម៉ែពោះចឹកទាំងកដាលអត្រៀតងប់អស់ហើយគិតយកក្របីម៉ែវាអប់អញឲ្យជាប់ហើយពោះតាមក្លិនមកកិនប្តីប្រពន្ធលឺចឹងភ័យអើយភ័យប្រឹងអប់ប្តីឲ្យទៅភ្លឺអញចំណាយខាងនឹងពូដល់ពេលយប់ជ្រៅនាងក៏កេងជាមួយនឹងប្តីត្រាប់តែឮសូរភងសវ៉ាសុគ្រងពីលវែងជ័យឯងជាចាំចៅពេញផ្ទះថ្មីដុំប៉ិនតលប៉ិនក៏ដៃស្រីនឹងមិត្តមកដាស់កៃបងដៃតកែងអើខ្នងតបងឲ្យឡើងលោកប្តីក៏ហមមើលតែងើកភ្លឹកមាសពេញចិត្តយើងហើយលោកប្តីតំណាងប្រុងមានគង់មិនអីមាសគុំក្លេពេញចិត្តយើងនាងប្រុងមានគង់មិនទៅណាដូចពាក្យថាមែននោះប្រុស
្រប់ជាតិនោះតាអូនខ្លួនជាស្រីបើឃើញទ្រព្យរបស់ហើយអូនណាយទៅទុកទៅចាំបាច់ពៅដាស់បងធ្វើអីអើយនឹងពៅឆ្លើយថាទុកដាក់ធានាស្រីសុំប្តីបឹកណែតមកផ្លែតជួយអខ្ញុំនឹងខ្ជិលបើកណាស់ពីអូនពៅនឹងយកទៅទុកទៅទុកដាក់ធានាលើស្រីនឹងបានដែងកៃជើកោបយកជូនទៅទុកដាក់បានមួយចង្រុកថយមកដល់បាត់ជើងតាំងជាផ្ទះប្តីលើកជើងគក់សម្បាច់លៀងអាចកបជីបរៃនៅប្របងហើយសម្រាប់ទៅណាលោកប្តីមាននៅវិគុំក្លីប្តីកណហាជូលឯងអើយប្តីអើយប្តីមិនបានធ្វើអីចេះតែនោមមកចង់ងុយនំទៅទឹកខោអត់មានទៅព្រួយប្រទេសអាចចោះបងអាចចោះតែនៅលើប្អូនតានីរ៉ាប់ប្រងមិនអោយប្រងបងមានអអន់សពន្ធប្រទេសប្រនេះចំប្រុសប្រមូលកណ្ហាចូលវិគុំក្រៃឯងដល់ទៅព្រឹកព្រៀងម៉ោង8អាចចោះពីអ្នកអាយគិតលីទៅវើគិតចូលសើបការពោះពីងាយចឹកងប់អានៅចូលទៅមើលសត្វជាតិនឹងពូបងប់អស់ហើយចូលដឹកក្បីអមួយតាទៅឲ្យខ្លួនតាទៅវោក្រៃគេចំណាំមិនមុខមើលវោចាប់យកទៅដាក់គុកក៏នាំខ្លាគេណាមើលមិនត្រូវបើអញ្ចឹងយើងទាំងពីរដាក់គិតច្រាក់ប្រាក់ឲ្យបានទាំងអស់2020យើងចូលទៅផ្ទះស្រីដើម្បីចូលសើបការពីអ្នកប្រមូលព្រះអាយកាត់ជ្រូកមហាប្រែកដាប់ទៅផ្ទះអាណាតាមផ្លូវហៅក៏មិនចូលមិនអីរូតឲ្យតែដល់ផ្ទះពៅហើយដាក់ម្រែកចុះទៅដីភ្នែកលីមលើមើលក្នុងព្រៃក៏លោពួននៅទាំងនេះទាំងណាដល់ស្រែកថាអើនឹងពៅដេកនៅទីញមហោប្រៃនឹងពៅបានឮច្បាស់ងើបលះហើយតែប្តីបងឲ្យនៅចម្រើនអីពិសាសិជ្រូកម្ដងអីបងគាត់ជាឆ្លៃថាស្រីមហោគាត់ជាឆ្លៃថាស្រីមហោបជាណីសាច់មិនអូនពៅយ៉ាងទិញអីក៏ទិញពៅចាំឲ្យបាច់មកសួរប្តីគាត់ទៀតថាប៉ុណ្ណឹងនឹងពៅពលឹងមិត្តចោដីមកដល់តាំងតតថ្លៃតបងឲ្យ1គីឡូប្រមាណអើយអាចោទីណាក់3មេឆ្នាំតែចុំមិនក៏មិនងប់វៃពួកវាងាកមិញមកពីងធំឲ្យមីពេញកុំអំនៅរស់អានោះងើយក៏គិតកំណត់ឃើញរូបស្រីស្រឡាញ់នាងអចារ្យគួយពិចារណាមកណាត់ងាយបើបលឹងពងតផ្លៃចង្អាយចកាច់ខំអសតជាតិចកាច់នោះទៀតញាតខំអត់ឈប់តាំងពីយប់ចូលគ្នានឹងថ្ងៃតបជាតិខឹងចកាយពេកបាត់ភ្នែកញិចចកាយដៃមិនដែលតែត្រឹមញិចឲ្យវាខ្សៃមានសដីបទោចកាយទៅយាអាគុកអោទៅមុខតាំងពីអងាយឥឡូវឃើញឲ្យធ្វើតាមមិនអាចម្លែងឲ្យមកឲ្យដឹងដៃអាពីអ្នកលឺតាគុកម្លាក់មែនទុកមុតហើយដៃរត់នំនន្រត់តិចទួយអីតញាក់ដាក់ស្រីស្រីតែទៀតប្រពន្ធដល់ស្លាប់ហើយញាក់មិនជប់ញាក់ទាំងថ្ងៃញាក់ទាំងយប់ញាក់អាយចង្អោបហើយតសៃចុះសាច់ជ្រូកមហាប្រែកដាប់ទៅមើលអូវីឯណាលុយអើយប្រព
ាន់ខ្លាចថាចឹងប្តីថាអូនឯងកំខឹងដំណើរសេចជ្រូកកុំទៅស្ដាយអីមកទៅរឿងប្តីមិនរួចពីគុកតបទៀតចំប៉ិនចំណាំមុខកណ្ដាក់ម្លេចទុកដល់ប្តីវថាអាគុកវទៅមុខតាំងពីថ្ងៃមិញសងលួចញ៉ាសាប់ជាតិកដាលអាទៀតកោះអង្គប្រពន្ធវាអ្នកតែទៅចំវើតនីអូនណៃមិនរួចពីអីគុកស្មៃឥឡូវអូនឯងទាំងពីរអ្នកទៅរកប្រាក់មកអោយប្តីនៅចំកុកគោលបលអីអាសៀលម៉ង3គេមកចាប់ប្តីឥឡូវហ្នឹងប្រពន្ធពីរអ្នកមុខតែខ្លោប៉ាដើរលក់ស្រែទាំងពីរអ្នកបានប្រាក់ទាំងអស់4,020អុយទៅជាបលឹងទុះក្តឹងពីដីទៅដល់គៀកដីលើតកងទៅប្រកើយបងថាម៉េចមិញហ្នឹងអាពីរអ្នករត់ក្តឹងចូលទៅជ្រូកមហាពេលដីបងយាយកាចទេអូនមកខំបងនោះខំនៅក៏ហោមខ្លួនតាំងពីល្ងាចទល់គ្នានឹងថ្ងៃបានជាបងថាអាគុកបងណាំមុខគេកាចណាមិនអូនស្រីអាឡូវបកចោលហើយទុកតែអីទៅជូនវិដីមកតែឆ្កែព័មអើយកូនលឿនចឹងប្រឹងជូនវិដីលេខដេកស្ដីប្រកបអើយឥឡូវត្រឡប់អើយចំណាយខាងសពទៀតប្ដីហើយយកសាច់ណាល្អហាន់ស្លមកជូរទៅមុខឲ្យឆ្ងាញ់គឺគ្រូវិណាក់ប្តីក៏វិញនោះហាន់ធ្វើប៉កច្រកអត់ទៅទុកទីទៅមុខឲ្យបានយូរថ្ងៃណាប់ណៃខាងញ៉ឹងពៅស្រីជូរនៅវិដីលេខដូចណាប់ណៃខាងញ៉ឹងពៅស្រីជូរនៅវិដីលេខដូចណាប់ណៃខាងញ៉ឹងពៅស្រីជូរនៅវិដីលាហាចូលឲ្យអល់ថ្ងៃយ៉ាលោកតាជាតិនិយាយញ៉ឹងយ៉ាលោកតាជាតិនិយាយញៀសមលូធំព្រលឹមឡើងមហាភិតមិញមៀសមលូធំព្រលឹមឡើងមហាភិតមិញមៀសមលូធំព្រលឹមឡើងមហាជំរាបតណានៃញៀសទៀនទីចោពីរអ្នកទៅបានណៃព្រះអាសៀលម៉ង3គេចូលមកអង្គស្ទះពុទៅចូលទៅមកគេទាំងពីរអ្នកបើសិនគេមិនទទួលព្រះទាំងពីរអ្នកទូបង្រាគេទល់ខ្សាយចៅពីអ្នកដល់មកព្រះពៅកិលឹងចៅពីអ្នកដល់មកព្រះពៅកិលឹងចៅពីអ្នកដល់មកព្រះពៅកិលឹងឲ្យទៅលើកដៃសំពះអ្នកពៅភ័យមកណាស់ក៏ថាទូផ្លែទៅឲ្យសួរប្តីតែប្រោបងហើយចាក់គេមកតាមហើយយ៉ាងម៉េចអីពៅបលឹងអូននៅកំពង់ភ័យអាពីអ្នកដាក់ប្រាក់ទៅលើអបលើកដៃទាំង10គ្រប់លោកប្រុសនិងលោកត្រីទៅលោកសពជាតិតែប្រកាសណាមុខសុំនាំមកលោកកំអយជាប់គុកទាំងពីរអ្នកនៅសុំសោកប្រាក់4,020អ្នកពៅឲ្យអូនបលឹងនឹងលឺឲ្យចាំងប្រឹងសັບនឹងប្តីតែឡូននេះខ្ញុំកំពុងតែភ័យឥឡូវគេទោអីមកទៀតហើយចៅពីអ្នកមកកណាត់ព្រឹកសពជាតិតែលើកខ្លាយតែមួយម៉ាត់ថាពៅអាណិតបងទៅកុំយកប្រាក់ចាប់អាពីអ្នកទៅដាក់គុករិះការធ្វើទុកម្ងឲ្យហាលថ្ងៃបើឃើញអញឲ្យអាចដេកបើមើលងាយពេកអាយោខ្លៃពីអ្នកលុយចាំងភ័យអើយភ័យលើកដៃទាំងពីរឡើងសំពះថាខ្ញុំបាត់សុំឲ្យជូនប្រាក់ទាំងពីរអ្នកនៅបង្រើលោកមួយជីវិតពេលរឿងរងងប់ខ្ញុំមិនមែនគិត
នៅក្រៅលោកអត់យកថ្លៃជាមួយជីវិតតែខ្ញុំស្វាយមកគុំសុំអត់ទៅពេកសតចេតនាឲ្យមានអូនពៅលមមឲ្យគេនៅដែរមិនមែនរាប់ថ្ងៃមិនមែនរាប់ខែគេនៅមួយជីវិតអត់យកថ្លៃបើអញ្ចឹងចំណាយរឿងប្រាក់អូនឯងដាប់ផងឲ្យជាក់ទៅទិញទៀងមួយក្បៃមិននឹមទៀតទៅទៅនឹងអង្គចាយផងបានឲ្យពីនឹមពលឹមឡើងបានមួយចំណុំរះអាខ្ញុំពីរអ្នកតើជួយប្រែឲ្យរាល់តែថ្ងៃឡើងស្រុកលើទិញដងជែកឆ្លាយយើងសារទៅក្រុមអូនទិញត្រីអណាទូចទូចកាត់ធ្វើប្រហុកអណាធំធំវាងៀតទុកណាមិអូនពៅដល់ខែអសុចក្តឹកអាខ្ញុំដឹកទៅដូរស្រូវអាយរៀបរយតាមបងទៅពីព្រមម៉ែអោកាត់មិនចាយដីនឹងពៅបានស្ដាប់យកតែប្រាក់ទៅដល់តាំងទីញ៉ៃបានដូចបង្កប់អនុអអលបលបមកដល់តាំងបាយមួយចំណុំអខ្ញុំពីរអ្នកដើរជួញប្រែរាល់ថ្ងៃមកជើងពីអាទិះស្រូវដល់ជួញមកប្រាំងចឹងទៅបានប្រមាណជាងរុកមានបិយលឹកដកកំកល់ទុកពេលដែលតោមុខលែឯងមានភ័យចំណែកមាននៃបាយលុយកាក់ទៀតក៏មានចាយកលែបកាមហូបត្រីទូចូលតែនាងពូមិនបាច់ចាំនាងចុះទៅដីកណ្ដាលទំនងខាងនាងពូស្រីនឹងលែងខ្វះអីខ្ញុំប្រុសខ្ញុំស្រីមានគ្រប់គ្រាន់ម៉ែឪនាងពូដល់ឃើញគុណមានធំហើយប្តីមកគุยជានំថាគុណយើងមានសម្បំណាវ័យរីដើមស្នានជាយកសពជាតិខ្មាញាតមិនចាយដីឥឡូវបាយចឹងនៅអូខ្មោចអីដកដីទៅចាយកូនពូវិញតែកូនច្បង6នាក់ថ្ងៃស្ដាប់ពាក្យម៉ែឲ្យជាក់ម៉ែលែងនៅថ្ងៃថ្ងៃវៃអញនៅថ្ងៃមិនបានទេពួកអញជាចាស់កំឡុងទួនខ្សោយសម្បើមៃណាស់មិននៅបានជួយជំនួសដៃដែលពេលញ៉ាំបាយថ្ងៃក្រោយក៏ហើយជាកូនប្រពន្ធបាយគ្នាមួយថ្ងៃមួយថ្ងៃអញនឹងជាម៉ែអញទៅរកអីអញលេបចំណៃថ្ងៃមិនលួចទេអញដកខ្សែជើងសុកសមុខជើងលៀនទៅចែកអ្នកមានកូនពៅវិញយាយនឹងតាគាត់គប់ខ្មាញ់ទៅដកដកត្រែដកកបីគោអំពេទៅចែកនឹងពៅថាកូនអាណិតម៉ែអាណិតអ៊ំមកសុំញ៉ៃឆ្អឹងនឹងកូនឯងនឹងមួយជីវិតស្័យពីដើមបានជាមិនចែកទ្រព្យរបស់ម្ដាយអាឡូវសម្បុកសម្បត្តិមិនមែនខ្វះកូនមានមកណាស់ដល់សេដ្ឋីកូនអញនេះចាំជាមានតម្លៃកិនតែលៀងអាចអើយឲ្យប្តីសម្បត្តិសេដ្ឋីណាកូនពៅនឹងទុបដិតឡើងទៅលើផ្ទះតែជាផ្ទះប្តីថាម៉ែអ៊ូមកសុំនៅថាម៉េចថាឲ្យម៉ែអ៊ូរៀបកន្លែងឲ្យគាត់ទៅអូនបកាយដៃព្រលឹមឡើងរៀបចំប្រានដាក់ប្រាក់មកកតាបឡើងឡានដំសារថ្មីទិញពូកក្រេខ្នល់ខ្នាយអានាងវាំងនន់ទៅមិអូនណាយទាំងពីថ្ងៃនេះទៅមុខលែឯងមានភ័យនាងពូបានស្ដាប់ឡើងអាចដេកមិត្តទៅលបថើបអញ្ចឹងកលកូនអយសាភយិននាងពូចាំចេះរប្តីកូនភាសាហាមួយម៉ាត់ត្រូវចេះដឹងម៉ែឪណាកូននេះចៅកូនពងនៅខ្ញុំកុកអីមកមើលគូតប្តីរុយរោមអាចទៀតទេដឹងអត់មកហើយមូលម៉ែមូលអ៊ូទាំងខាងត្រីខាងប្រុសនាំគ្នាមកទាំងអស់ជួបជុំផ្ទះស្រីបងបង6នាក់ដល់ឃើញអូនមានធំហៅប្តីគេមកជំនុំថាប្អូនគេមានសម្បំណាវ័យឯងហើយនឹងអញរស់ស៊ីអត់ជប់អត់ថ្ងៃអត់យប់នៅខ្វះភើងាយគេជប់បោកបាយឆ្លោះគោះប្រពន្ធប្តីគាត់ដូចដេកទៅអញថ្នមដូចពូកឲ្យមានគេវៃគេបងបងគេនៅថ្នាក់ថ្នមប្តីអាចដេកបានតែ2ថ្ងៃញាតិទៅខ្វះច្រអងាយ
ដល់ទៅខ្វាំងពេលល្ងាចខ្លួនទូចវិញយំខ្លួនធំបើស្រែកខ្វាពេលល្ងាចក្ដៀតល្អីបងបយលឿនទៅចូលដល់ផ្ទះនាងពៅថាបងសុំរាប់វិញហើយស្រីបងសុំខ្ចីមិនត្រូវមកតាំងមកពៅពីស្រីនាងពៅលឺថងបងខ្ចីមិត្តពីដីទៅសួរប្រុសឯងបងឲ្យថាមិនថាឲ្យទៅឲ្យលោកបងពៅគេមកចិត្តត្រូវតែតែបងទៅចោះអើពើស្រីស្រស់អាណិតបងទៅកុំអោយខ្ចីនាងងើយនាងមកដាច់មេត្តាវាឥតទីកាយើងទេវៃខ្លួនឯងអាណិតស្រីកុំអោយខ្ចីប្រមូលទៅវិញមហាទៅវាហាប់មកយកក៏យកមិនយកក៏ហីពើបលឹងឮតែប៉ុណ្ណឹងហក់ចូលមកដីអ្នកផ្ទះខ្ញុំគេមិនអោយខ្ចីថាមហាទៅវាហាប់មកអោយបងគ្នាមិនយកគ្នាបានអីបើថុយខ្លាំងមហាទៅថ្លឹងយកពីនាងពៅបានពីថ្ងៃមកថ្លឹងពីត្រីយកមហាទៀតមិនកាន់តបងនាងពៅញាតភូមិផងលបងជាមួយណ៎ណាអត់ឃ្លានមកថ្លឹងពីត្រីដល់ខែឡើងលៀនស្ដាប់នៅមានគេប្រមូលត្រូវអាទៀតដឹកឲ្យខងផ្លូវញាតយកគេប្រមូលបានអីចំណែកខាងបងបងគ្នាកូនក្រអបផ្ទះសបែងលក់អាលីងនាំកូននាំប្ដីមិនដល់ធ្វើខ្ញុំនាងពៅស្រីនាងពៅសម្បត្តិសេដ្ឋីប្រាក់សម្បីដណ្ដប់កោតខ្លាំងដល់ជាតិដោះពោះប៉ិនក៏តាំងលែងដេកតែម៉ងទាំងយប់ទាំងថ្ងៃមានទាំងយប់ទាំងថ្ងៃមានទាំងខ្ញុំបាត់ដល់សេដ្ឋីដោះពោះប៉ិនក៏តាំងលែងដេកទាំងយប់ទាំងថ្ងៃដល់ជាតិតាំងវាលែងដេកញាតិដៃនឹងពូក៏លែងព្រួយចាប់តាំងមួយឆ្នាំមួយមួយឆ្នាំមួយមានពៅអើយពៅអានេះលើផ្លូវលោកដៃចាក់កលឹកប្តីហ៎មានថ្ងៃទេទេដើមនេះចំជាមានតំណេគ្មានឡងយេណាមួយមួយថ្ងៃឡូននេះចំជាអស់ខ្ញុំចាប់ធម្មមណាស់ដឹងដល់ខ្លួនចាស់ហើយបងអីអញ្ចាកាយអញ្ចាប្តីថ្ងៃ8បងថា9អញ្ចាកាយអញ្ចាប្តីថ្ងៃ8បងថា9អេមិនអោយព្រួយទេមីអូនចង់ឲ្យកូនមិនអេមិនអោយព្រួយទេមីអូនចង់ចង់ឲ្យកាត់មកម្ដងទីលែងខ្វះទីសម្បត្តិសេដ្ឋីដល់ប្រុសបងឲ្យខ្ញុំមកសង្ស័យពីដើមម៉េចក៏បងដេកបងឲ្យខ្ញុំមកសង្ស័យឆ្ងល់ពេកឥឡូវមិនដេកតើហេតុអីទៅទេពីដើមមកក្រោពេកបានជាបងដេកមីអូនស្រីអឡោសម្បត្តិសេដ្ឋីអូនឯងប្តីព្រួយវិត្របរបស់គេណាហើយពីថ្ងៃនឹងតទីចោះអូនឯងសម្បត្តិដល់សេដ្ឋីពេលលឹមឡើងដោះពោះប៉ាន់កតាំងខោបារាំងជើងវែងហើយមានអាវសិក្លាសមីឡៃសងកវ៉ាត់កតស្អាតឬអាវទងមានមាសប៉ុនមេដៃដោះពោះប៉ាន់កជើចុះពីលើដើរទៀតទីត្រួតកលីទាំងយប់ថ្ងៃបានញាតមិត្តទាំងប្រុសទាំងស្រីនឹងហើយសណាប់យងដីស្រីយងប្រុសញាតស្ដាប់បានយកទៅវិញចុះនឹងហើយរឿងអសពជាតិខ្ញុំបាត់ចាត់ចែងថ្លែងជូនញាតទេយីស្ដាប់ឲ្យបានលោកស្រីពីថ្ងៃនឹងតទៅកាន់រឹកពីដំណើរពៅកំណាច់កកើតមកជាស្រីអើបានមិនបានគក់មិនបានបរិសុំនឹងសំដីឲ្យផ្អែមពីរោះធម្មតាជាតិជាចិត្តប្រុសមិនមែនចង់ឆ្លោះទេនឹងស្រីបើលោកចេះផ្អែមពីរោះប្រុសបង្រាទល់ឈ្នល់ដីយើងកាត់មកជាតិធៀបមកចានត្រុំឲ្យបានរឿងជាស្រីកំណាច់បែរទុកឪពុកដាក់
យើងនឹងទាំងពីរណាក់មុខទៅយកគ្នាទល់នឹងស្នូលដីកុំបង្អាប់កុំបន្ទោសព្រោះអាប់សាក់អាប់យោអានឹកទៅអាណិតប្តីពីព្រងគេជាប្រុសទៅដល់អាប់សាក់យោអាប់សេរីយើងរស់ស៊ីគ្មានបានអីខ្លួនជាស្រីត្រូវលើកប្តីយើងឲ្យខ្ពស់គឺដានយតាយស្ដាប់ចោះពីថ្ងៃនឹងទៅស្ដាប់បថៅដៃមិនចាំកុំអោយឃ្លាតនឹងអាសត់ជាតិស្នាប់យងដៃយករឿងសត់ជាតិយកមកជូនញាតិទីមេត្រីអោយលោកស្ដាប់បានទុកជាមាននិស័យហើយរលឹកនឹកដល់បថៅដៃបើសិនជាគ្មានសម្បត្តិសេដ្ឋីឲ្យមកពុះជាបៃចោលទៅទេអើយអើយត្រូវយើងគោរពប្រុសឲ្យបានតាំងពីទឹកចានក្បានតាំងពីហេវអាចំណៃចម្រះកាយកាយឲ្យទេវតារសាយយើងឲ្យមានសេរីសុស្ដីត្រូវយើងនឹងកាត់មកជាស្រីត្រូវគោរពប្តីឲ្យប្តីស្រឡាញ់ចូលទៅដេកអើយបាក់ភ្នែកមើលកន្ទែលខ្នើយបោះច្រាស់ឲ្យស្អាតទៅហើយសណ្ដានហើយកុំឲ្យមានសម្រាមលិហមលាមដល់ជើងដៃយើងតោងស្លឹកថក់ស្លុកកញ្ចក់ធ្វើខ្លួនលាបប្រេងម្សៅក្មួនជំរាបលោកស្រីស្រីបើសិនណាជាខ្មៅដាក់ម្សៅទៅច្រឡអសម្លឹងមើលទៅឃើញជាសអកេងទៅយប់យន់ជ្រៅមានសេរីទេពដាលោករក្សាជួយឲ្យពរទាំងយប់ទាំងថ្ងៃបានញាតិមេត្តាយទីមេត្រីមកឲ្យយើងកើតសរីហើយសួស្តីសម្បត្តិទ្រព្យអីក៏ចូលឯងញាតិអើយញាតិបើបានស្ដាប់រឿងអសត់ជាតិត្រូវតែញាតិស្នាមទុកពីថ្ងៃនឹងតទៅមុខកាយបើលោកចង់បានឋាននាយវថៅដៃនៅផ្ទះលោកថៅកែសាយបានបើញាតញោមណាចង់បានរៀបចំប្រានចូលទៅទិញយឺគាត់ទេក្នុងភ្នំពេញជើញទៅទិញយកឲ្យបានលោកមើលយហោឲ្យជាក់ទាំងហៅថៅកែលោកសាយបានគោរពញាតញោមប្រមាណសណ្ដានអើយសណ្ដានស្ដាប់ឲ្យបានជាទីស្នេហាបាត់ទុំប្រាន់នៃបាត់ដល់ញាតទាំងឆ្ងាយចិត្តបងអូនទាំងអស់ដែលមានចិត្តរលឹកនឹកដល់ជំរៀងឈើបៃដែលបងឲ្យប្អូនផ្លប់ໄວត្រូវការបានលឺភាសានីឯប្រថៅដៃអុយ
មួយយ៉ាងមួយវិញទៀតដែលញាតនៅគ្រប់បីទីកន្លែងញាតបាត់នឹងជម្រាបជូនដល់លោកអ្នកឲ្យបានជៀបទាំងប្រុសទាំងស្រីបើលោកណាចូលចិត្តចង់ឲ្យស្ដាប់នាយបថាឧដៃឥឡូវមានថាកាយចេញថ្មីអើយបងអូនណាចង់បានថានាយបថាឧដៃអញ្ជើញហើយទៅផ្ទះឈ្មោះលោកសាយប៉ានហើយនឹងជម្រាបលោកឲ្យស្ដាប់បានបងប្អូនជាទីមេត្រីនៅក្បែរសាកដាលខាងលិចលោកជាណាំចាំអីកុំភ្លេចអុយដំណើរពីអង្គបថាវដៃហើយខ្ញុំបាទវាន់ទាសូមប្រណិប័តលាលោកទាំងប្រុសស្រីបងប្អូនជាតិឆ្ងាយជាទីមេត្រីចំណាននាយបថាវដៃសូមលើកដៃប្រណិប័តលាលោកណាត់នៅចាយបានសុកជាទាំងអស់គ្នាដោយសារីអើយមូលត្រប់មូលរបស់មូលអីកូនអីស្រីអីប្រុសមូលទាំងគោមូលកបីសំបុកសម្បត្តិកុំឲ្យមានខ្វះសំបងអូនទាំងក្មេងចាស់សូមមិនមិនកុំងាកឃ្លាតពីជង់ជ័យយើងប្រឹងគ្រប់គ្នារៀបជាអ្នកមើលមន្ត្រីកាលពីអាយទួងជ័យកំលបេះពេលដៃអោបទាំងអស់គ្នា